បាទខ្ញុំបាទហេងថាសវុទ្ធសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ព្រះសង្ឃជាទីសក្ការៈមានបងប្អូនខ្លះបានសរសេរមកសួរខ្ញុំថាតើពាក្យថាជ័យយោហ៊ុនសែនបោះឆ្នោតជួនរបស់សំនឹងស៊ីនោះមានន័យយ៉ាងណាបាទខ្ញុំគ្រាន់តែសូមបញ្ជាក់ថានៅក្នុងសង្គមមួយដែលដឹកនាំដោយជនអវិជ្ជាដែលដឹកនាំដោយអតិតជនកុម្មុយនីសជាក្រុមអ្នកលេងឬក៏ក្រុមពួកល្ងង់ខ្លៅមួយក្រុមដែលធ្វើបដិវត្តហើយបានត្រូវយួនបន្តឲ្យកាន់អំណាចនោះគឺគេអាងអ្វីអំណាចបាទដូច្នេះទាំងតុលាការទាំងប៉ូលីសទាំងទាហានគ្រប់ស្ថាប័នទាំងអស់គេបានកុហកបាទគឺគេបាននិយាយថាគេធ្វើនយោបាយប្រជាធិបតេយ្យពហុបកក៏ប៉ុន្តែឥឡូវអ្នកកាន់អំណាចនោះគេបានឃ្លាតឆ្ងាយអំពីពាក្យទាំងនោះហើយគេបានប្រើប្រាស់នៅអំណាចរបស់គេដែលសំបីតែអ្នកដឹកនាំនៅក្នុងគណៈបកប្រឆាំងមានលោកកឹមសុខាលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់នានាក៏គេបានដើរកលល្បិចធ្វើយ៉ាងណាដើម្បីបង្ក្រាបដើម្បីបន្ថយឥទ្ធិពលរហូតដល់មានអ្នកស្នេហាជាតិខ្លះត្រូវពួកគេបាញ់សម្លាប់ដូចជាបណ្ឌិតកែមលីជាឧទាហរណ៍នេះជានិតិភាពមួយក្នុងរបបមួយដែលពោពេញទៅដោយអ្នកលេងដែលជាអតីតកុម្មុយនីសដែលយួនបានរៀបចំបានល្អក្រោយថ្ងៃ7មករាឆ្នាំ1979ដូច្នេះពាក្យនេះខ្ញុំជឿជាក់ថាបងប្អូនខ្មែរមិនថាបញ្ញវន្តមិនថាកសិករកម្មករនោះទេប្រកបជាយល់បើសិនជាយើងស្រែកជាជននោះប្រកបជាថ្កោលទោសយើងជាពំខានដោយថ្មីនេះបងប្អូនឃើញស្រាប់ហើយលោកហ៊ុនសែនក្នុងនាមជានាយករដ្ឋមន្ត្រីនៅក្រមដំបូលរដ្ឋសភាក្នុងនាមជាអ្នកតំណាងរាស្ត្រម្នាក់បានប្រើឥទ្ធិពលរបស់ខ្លួននៅពីមុខសមាជិកសភាទាំងឡាយដោយគំនុំជាពិសេសនៅក្រមដំបូលរដ្ឋសភាលោកហ៊ុនសែនគឺជាតំណាងរាស្ត្រដូច្នេះលោកបាននិយាយបញ្ជាឲ្យលោកហេងសំរិនបាទដើម្បីធ្វើអ្វីមួយបំពេញតាមបំណងរបស់ខ្លួនជាហោហាយណាស់មកហើយណាជាយូជាហោហាយយូរណាស់មកហើយដែលបងប្អូនឃើញស្រាប់ហើយនៅពេលដែលហ៊ុនសែនបានចង់បានអ្វីតុលាការនឹងតម្រូវសភានឹងតម្រូវដូច្នេះថ្មីនេះលោកហ៊ុនសែនបានប្រើសម្ដីដកអាក្រក់អសរោះយងខ្នងគ្មានច្បាប់ទម្លាប់មួយដែលខ្ញុំជឿជាក់ថាបងប្អូនប្រកបជាបានស្ដាប់ខ្លះហើយនឹងដឹងថាលោកហ៊ុនសែនបាននិយាយអ្វីខ្លះបាទខ្ញុំនឹងចាក់ជូនបងប្អូនស្ដាប់ដូចតទៅបងប្អូនស្រុកខ្មែរនេះច្រើនណាស់មកគេមិនធ្លាប់គប់មកគប់អីតើអរិយណាអាមរុកអាមរៈរុកទៅអីក្រៅទៅអីណៃណាបើវាធ្វើថាអាយើងនិយាយនៅថ្ងៃអរិយប្រពៃណារាវាលែងប្រពៃណារាវាលែងប្រពៃណារាយ៉ាងណាអញ្ចឹងបើចាប់អាមួយចោលអាមួយចោលជើងបានត្បងទៅបាច់ក៏ម្ដងទៅហើយសិនដែលកូនខ្ញុំច្រឡំខ្ញុំរំចាំតែឲ្យសាលក្រមចូលសភាពោទេលោកនេះខ្ញុំយកនឹងអត់មានចូលរៀនទៅលក្ខណីទេខ្ញុំទាមរៀនដល់ឡាប៉ុន្តែសាលក្រមមុនគេគឺសាលក្រមបរិយាបន្ទបាទណាសក្រមនេះហើយនឹងបកកតប្រវត្តិសំនិការការពារក្រុមប្រវត្តិលោកក្រុមប្រវត្តិរំចោលអំលោកដល់ទៅរឿងលោកថាស្នាក់ការកណបដាក់ឈ្មោះសំណងស៊ីចំទៅលោកអាស្នាក់ការកណបលោកណៃលោកណៃសៃអានរឿងខ្លួនបាទបាទមានចောင်း៣នៅកំពង់សំពាធ៣នៅមកចំនួននេះគឺជាការធ្វើនយោបាយដោយគំនុំបាទប្រសិនបើលោកសមស៊ីចាញ់លោកហ៊ុនសែនមួយលានបាទមិនបាច់លក់ទីស្នាក់ការគណៈបក្សសង្គ្រោះជាតិទេបើរឿងនោះជារឿងយុទ្ធធរខ្ញុំជឿជាក់ថាបងប្អូនខ្មែរនៅអាមេរិកជួយតែម្នាក់5ដុល្លារក៏អាចរួចខ្លួនដែរបាទក៏ប៉ុន្តែរឿងនេះជារឿងច្បាប់នៅក្នុងគំនិតពួកកុម្មុយនីសកាលណាគេចង់បានមួយលានគឺមួយលានគឺជាការខុសស្រឡះបាទដូចជានាងធីសវណ្ណថាអញ្ចឹងនៅពេលដែលប្រាក់ខែ
បងប្អូនខ្មែរយើងមួយខែមិនដល់200ដុល្លារផងគេបែរជាទារជំងឺចិត្ត250,000ដុល្លារហើយលោកហ៊ុនសែនទារ1លានដុល្លារនៅក្នុងសំណុំច្បាប់បាទសំបីតែយើងមានការគ្រោះថ្នាក់រថយន្តគេកំណត់ឲ្យតែ100,000ឬក៏ទៅតាមយើងទិញហើយមិនមែនយើងទារបានទេបើលោកសំរងស៊ីទារជំងឺចិត្តពីលោកហ៊ុនសែន1លានដុល្លារពីលោកសំរងស៊ីដូច្នេះនៅថ្ងៃទី6កុម្ភៈឆ្នាំ2017នេះសំណុំរឿងរបស់តំណាងរាជញយចម្រើននិងភរិយាលោកមីកសវណ្ណរាអាចទារជំងឺចិត្តលោកហ៊ុនសែន1កោតលានដុល្លារសួរថាតើតុលាការសហរដ្ឋអាមេរិកបំពេញបំណងនេះដែរឬទេដូច្នេះហើយខ្ញុំសូមជម្រាបជូនបងប្អូនថាច្បាប់នៅប្រទេសណាក៏ដោយទោះបីប្រទេសកុម្មុយនីសមានយួនមានចិនឬក៏នៅប្រទេសសេរីនៅអាស៊ីដូចជាកូរ៉េខាងត្បូងសៀមណាក៏គេកំណត់ច្បាប់ដែរមិនមែនទាទៅតាមអ្វីដែលអ្នកឯងចង់បាននោះទេដូច្នេះហើយលោកហ៊ុនសែនបានបញ្ជាឲ្យតុលាការធ្វើហើយក៏បានបញ្ជាឲ្យលោកហេងសំរិននៅក្រមដំបូងរដ្ឋសភាដែលជាប្រធានរដ្ឋសភាហើយដែលជាចៅហ្វាយលោកហ៊ុនសែនធ្វើបាទព្រោះនៅក្រមដំបូងរដ្ឋសភាអំណាចនីតិប្រណិប័តគឺលោកហេងសំរិនគឺជាចៅហ្វាយរបស់លោកហ៊ុនសែនមិនមែនលោកហ៊ុនសែនជាចៅហ្វាយរបស់លោកសក់ហេងសំរិននោះទេដូច្នេះហើយការច្បូកច្បល់ក្នុងនយោបាយយកជាគំនុំយើងស្ដាប់ទៅបានដឹងថាលោកហ៊ុនសែនធ្វើនយោបាយដើម្បីគំនុំណាដើម្បីសម្លាប់អ្នកជាតិនិយមដើម្បីណាប្រើអបាយកលទុច្ចរិតទាំងឡាយដែលនឹងធ្វើឲ្យអ្នកស្នាជាតិជាប់គុកនេះជាបំណងរបស់លោកហ៊ុនសែនដោយខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងអ្នកណាក៏ចង់ក៏អាចប្រព្រឹត្តអំពើអាក្រក់ដែរក៏ប៉ុន្តែដោយសារយើងជាអ្នកគោរពច្បាប់ជាអ្នកដឹកនាំដូចជាលោកហ៊ុនសែនអញ្ចឹងជានាយករដ្ឋមន្ត្រីមួយរូបដែលធ្វើចាប់តាំងពីឆ្នាំ1979នៅពេលនោះឆ្នាំ1979ដល់89ជារបបមួយដែលយួនបានបន្តពហើយដែលអង្គការសហជាតិពុំបានទទួលស្គាល់រដ្ឋាភិបាលនោះទេរហូតមកដល់សព្វថ្ងៃណាដោយសារខ្មែរអ្នកជាតិនិយមមានគំនិតស្រឡាញ់ជាតិដូច្នេះហើយការផ្សះផ្សាជាតិនៅក្រោមនយោបាយរបស់សម្ដេចសៀនុបានធ្វើឲ្យខ្មែរទាំងអស់នឹងសុខចិត្តទម្លាក់អាវុធតែនៅទីបំផុតលោកហ៊ុនសែនបានប្រើកលល្បិចរបស់ខ្លួននៅឆ្នាំ1998ដើម្បីសម្លាប់គូបដិបកដោយគ្មានទោសពីអ្វីតតទេសោះខ្ញុំសូមជម្រាបថាចំនួននោះលោកហ៊ុនសែនប្រៀបបាននឹងខ្លាដ៏សាហាវមួយរូបឥឡូវជំងឺឬក៏ចរិតខ្លាដ៏សាហាវរបស់លោកកំពុងតែចេញទៀតហើយក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ថានៅឆ្នាំខាងមុខនេះលោកហ៊ុនសែនប្រៀបបាននឹងខ្លាដែលគេឃ្លុំមាត់បាទចិនយួននឹងឃ្លុំមាត់ហើយអង្គការអន្តរជាតិនានាជាពិសេសអង្គការសហប្រជាជាតិណាមហាអំណាចអាមេរិកជាដើមនោះប្រកាសជាឃ្លុំមាត់លោកហ៊ុនសែនហើយខ្ញុំជឿជាក់ថាបន្តិចទៀតខ្លាកំណាចនោះនឹងជាប់ទ្រុងបើសិនជាខ្លានោះនៅតែសាហាវមិនមានទីបញ្ចប់ហើយលោកហ៊ុនសែនធ្វើតាមបំណងណាដោយសារលោកចង់រំលាយគណៈបកសង្គ្រោះជាតិតាមរយៈសំណុំរឿងរបស់លោកសំរងស៊ីរហូតដល់ចង់បានដីលោកសំរងស៊ីចង់បានទីស្នាក់ការគណៈបកសង្គ្រោះជាតិនោះគឺជាកំហុសធ្ងន់មហាសែនធ្ងន់ហើយដែលខ្ញុំជឿជាក់ថានៅថ្ងៃខាងមុខនេះជាពិសេសថ្ងៃ6កុម្ភៈឆ្នាំ2017នេះបើភរិយាលោកមេសវណ្ណរាទីជំងឺចិត្ត2តុលាការសហរដ្ឋអាមេរិកពីចៅក្រមសហរដ្ឋអាមេរិកដើម្បីប្តឹងចំពោះលោកហ៊ុនសែនលោកហ៊ុនម៉ាណែតឬរដ្ឋាភិបាលលោកហ៊ុនសែន100កោតលានដុល្លារតើលោកគិតយ៉ាងម៉េចណាដូច្នេះសូមលោកមេត្តាពិចារណាម្ដងទៀតណាអ្វីដែលលោកធ្វើអ្វីដែលលោកកំពុងតែនិយាយនោះយួនកំពុងតែសบายចិត្តបាទចំណុចទី1ដោយខ្ញុំនិយាយហើយយួនចង់កំទេចលោកហ៊ុនសែននៅពេលណាដែលលោកហ៊ុនសែនក្បត់យួននោះតាមរយៈរុញឲ្យលោកហ៊ុនសែនប្រព្រឹត្តអំពើអាក្រក់ដូចជាប្រមាថមើលងាយសហរដ្ឋអាមេរិកប្រមាថមើលងាយអង្គការសហជាតិប្រមាថមើលងាយអង្គការ Global Witness Human Rights Watch និងប្រមាថមើលងាយគណៈបកប្រឆាំងទី2បើផែនការនេះមិនបានសម្រេចទេយួននឹងចាក់
ឲ្យខ្មែរច្បាំងខ្មែរបាទគឺពេលនោះហើយនឹងចាក់ឲ្យលោកហ៊ុនសែនមិនព្រមចុះចេញពីតំណែងឬពីអំណាចនៅពេលដែលលោកចាញ់លោកនឹងបង្កើតតបលោកនឹងបញ្ជាតបនៅពេលនោះហើយដែលយួនជាផែនការទី2របស់យួនឲ្យខ្មែរសម្រាប់ខ្មែរហើយយួននឹងជួយកងតបណាដែលជាអាយ៉ងរបស់ខ្លួនដើម្បីច្បាំងនឹងរដ្ឋាភិបាលថ្មីដែលប្រជាជនខ្មែរបានបោះឆ្នោតហើយដែលពេលនោះលោកហ៊ុនសែនមិនព្រមនេះជារឿងមួយដែលសក្ការៈថ្មីមិនមែនជារឿងដូចឆ្នាំ97 98នោះទេបើលោកហ៊ុនសែនហ៊ានធ្វើលោកហ៊ុនសែននឹងបានជួបនៅទរណកម្មនៃការដាក់ទណ្ឌកម្មនឹងជួបនៅសេចក្តីវិនិច្ឆ័យមួយមិនអាចរួចផុតហើយប្រហែលជាវេទនាជាងពលពតជាងអ្នកណាទាំងអស់ដូច្នេះហើយខ្ញុំក្រំតែសុំសំណពរឲ្យលោកហ៊ុនសែនមេត្តាបន្ថយនៅកំហឹងរបស់លោកខ្លះដើម្បីធ្វើយ៉ាងណាចរចាណារកស្វែងរកសន្តិភាពការរួបរមរវាងខ្មែរនិងខ្មែរបើពុំដូច្នេះទេលោកក៏មិនអាចគេចផុតពីសេចក្តីវិនិច្ឆ័យបានដែរព្រោះដំណាក់កាលនេះយួនកំពុងតែតាមមើលលោកហ៊ុនសែនតើលោកហ៊ុនសែនធ្វើអ្វីខ្លះហើយនៅក្នុងកងទ័ពរបស់លោកហ៊ុនសែនបើសិនជាមានប្រតិការអីកើតឡើងអំពើក្បត់មួយនឹងកើតមានឡើងដោយរបបពលពតដូច្នេះហើយខ្ញុំជឿជាក់ថាបើលោកហ៊ុនសែនធ្វើរហូតដល់ដំណាក់កាលរំលាយគណៈបកសង្គ្រោះជាតិតាមរយៈសំណុំរឿងរបស់លោកសំរងស៊ីនោះប្រជាជនខ្មែរប្រកាសគៀពុំអាចទ្រាំបានហើយណាមន្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិទាំងអស់ក៏ខ្ញុំជឿជាក់ថាពេលទោះច្រកនឹងមិនអាចទ្រាំបានទេដូច្នេះហើយទាំងអង្គការសហជីពទាំងមហាអំណាចក៏គេមិនឈរមើលដែរនៅពេលនោះបើលោកហ៊ុនសែនមិនពិចារណាចង់ឲ្យឈាមហូរសេចក្តីវិនិច្ឆ័យនឹងកើតមានឡើងហើយគ្រួសារលោកក៏ត្រូវសាបសូន្យដែរបាទអរគុណជម្រាបលា